ជាទូតសុឆន្ទៈរបស់កាយរដ្ឋជាតិកម្ពុជាចានេះខ្ញុំសង្ឃឹមថានេះខ្ញុំនឹងបំពេញនៅតួនាទីមួយនេះដោយរលូននិងល្អប្រសើរហើយក៏សង្ឃឹមថាភារកិច្ចមួយនេះនឹងបានជួយជំរុញទៅដល់បងប្អូនចំនួនក្រោយដែលពួកគាត់កំពុងតែត្រូវការលុបនាំក៏ដូចជាបង្ហាត់បង្រៀននិងបង្ហាញផ្លូវជាបន្តបន្ទាប់ជាក់ស្ដែងដូចជាវិស័យសិល្បៈជាដើមចា៎អញ្ចឹងនេះខ្ញុំសូមជាចំណែកតូចមួយដែលអាចនឹងនាំពាក្យក៏ដូចជាបង្ហាញនៅទង្វើល្អនិងការរស់នៅដែលពោពេញទៅដោយសេចក្តីល្អភាពរឹងមាំក៏ដូចជាសច្ចធម៌និងគុណធម៌ក្នុងការរស់នៅដូច្នេះខ្ញុំសង្ឃឹមថារាល់បទចម្រៀងរបស់ខ្ញុំទាំងអស់ដែលខ្ញុំតែងតែបង្ហាញជូនទៅកាន់ទស្សនិកជនក៏ដូចជាបងប្អូនជំនាន់ក្រោយសុទ្ធតែជាបទចម្រៀងដែលអាចផ្ដល់នៅសេចក្តីល្អនិងសន្តិភាពផ្លូវចិត្តសម្រាប់ពួកគាត់ក្នុងការបំពេញតួនាទីជាកូនល្អចាមិត្តល្អសិស្សល្អក៏ដូចជាយុវជនល្អសម្រាប់ប្រទេសជាតិផងដែរហើយនៅក្នុងពេលនេះខ្ញុំក៏រំភើបចិត្តដែលលោកជំទាវបានលើកឡើងថានឹងមានសមិទ្ធផលថ្មីៗជាច្រើនក្នុងការបើកសក្តានុពលថ្មីអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងយកពេលវេលាជាច្រើនដែលក្នុងពេលវេលានេះក្រៅពីបំពេញតួនាទីការងារសិល្បៈបំពេញតួនាទីជាភរិយានៅក្នុងគ្រួសារជាមេដាចាអញ្ចឹងក៏អាចថាបំពេញតួនាទីបន្ថែមទៀតជាមួយនឹងកាយរដ្ឋជាតិកម្ពុជាបំពេញនៅបទចម្រៀងក៏ដូចជាតួនាទីដែលអាចថាចូលរួមនៅកម្មវិធីជាច្រើនដែលបានផ្ដល់នៅកិត្តិយសសម្រាប់នាងខ្ញុំហើយនេះគឺជាកិត្តិយសខ្លាំងបំផុតក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកជំទាវចាឯកឧត្តមបណ្ឌិតសុភាចាហើយក៏សូមអរគុណដល់បងកាយរដ្ឋចា